បទសម្ភាសន៍អាដាមបាត់ចម្រើនខ្ញុំសូមជម្រាបសួរបាទបាទជម្រាបសួរសុផលអរគុណអរគុណអាដាមដែលបានយល់ព្រមផ្ដល់នូវកិច្ចសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃនេះឃើញថាប៉ុន្មានថ្ងៃកន្លងទៅនេះមានបញ្ហាប៉ះទង្គិចសម្ដីគ្នារវាងប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែរគឺលោកខៅឆាយនិងលោកដាវលីដូចដែលជាកីឡាករសញ្ជាតិកាណាដាតែជាអ្នកហាត់ក្បាច់គុណឡាតវេរបស់ភូមាដ៏ឆ្នើមម្នាក់ក៏ប៉ុន្តែរូបអាដាមផ្ទាល់បានចូលរួមផងដែរនៅក្នុងការសម្រុះសម្រួលមួយកាលពីរសៀលថ្ងៃអង្គារម្សិលមិញជាបន្ទាន់ដើម្បីបញ្ឈប់ជម្លោះរវាងអ្នកទាំងពីរអាដាមបាត់ចម្រើនអាចបញ្ជាក់បានទេថាភាគីទាំងពីរបានស្រុះស្រួលគ្នានោះតើស្រុះស្រួលលើចំណុចអ្វីខ្លះបាទបាទសូមអរគុណចំពោះការផ្ដល់នៅបទសម្ភាសន៍នេះខ្ញុំសូមជម្រាបជូនជាព័ត៌មានពិសាដែលត្រូវបានបញ្ចប់នៅពេលម្សិលមិញនេះហើយសូមជម្រាបថាដោយបានការផ្ដល់នៅអនុសាសន៍ណែនាំក៏ដូចជាកង្វល់របស់សម្ដេចថបដីយុរដ្ឋត្រីគឺបានឲ្យយើងខ្ញុំទាំងអស់គ្នានឹងមានការប្រជុំជជែកគ្នាឬក៏សម្របសម្រួលគ្នាហើយពិនិត្យលើបញ្ហាជំរងចម្រាស់ធ្វើឲ្យមកសាធារណជនក៏ដូចជាអ្នកដែលស្រឡាញ់គុណខ្មែរទាំងអស់នៅក្នុងប្រជាជាតិកម្ពុជានឹងមានការផ្ទុះឡើងនៅមតិផ្ទុយគ្នាជាច្រើនទៅលើការងាររបស់ថាពន់ជាមួយនឹងបុគ្គលដែលយើងហៅថាជាកីឡាករឬក៏ជាបុគ្គលសាធារណៈដែលមានឈ្មោះល្បីដែរនោះគឺលោកដៅទីដូចដែលទៅទាំងងោស្នាក់នៅកម្ពុជានឹងអញ្ចឹងការប៉ះទង្គិចនេះវាតាមការពិតទៅវាជាការមួយដែលមិនបានជួបគ្នានិងមិនបានពិភាក្សាគ្នានិងមិនបានចរចាគ្នាតែប៉ុណ្ណឹងទេអ្វីដែលសំខាន់អញ្ចឹងក្នុងអំឡុងពេលនេះគឺក្នុងនាមជាគណៈកម្មការជាអូឡីមពិកហ្នឹងយើងដឹងហើយថាវិវាទវាកើតឡើងគឺដោយសារតែមានការលើកឡើងបន្តិចមតិផ្ទុយគ្នាអំពីវត្តមានឬក៏ការបញ្ចេញនៅខ្លឹមសារឬក៏មតិនៅក្នុងសារព័ត៌មាននានារបស់ដៅលីដូចហើយនឹងមតិរបស់ឯកឧត្តមប្រធានខៅឆាយនឹងនៅក្នុងការដឹកនាំគ្រប់គ្រងនឹងអញ្ចឹងយើងបានសាកសួរទៅដូចមិនមានអីជាការតឹងតែងឬក៏មិនមានអីជាការខុសឆ្គងអីទៅខាងណាខាងណាយើងអត់និយាយទេយើងនិយាយតែទៅលើថាតើអ្នកទាំងពីរទាំងសហព័ន្ធក៏ដូចជាដៅលីដូចគឺមានគោលបំណងដូចគ្នាគោលបំណងគឺចង់លើកតម្កើងសពផ្សាយនឹងជួយដល់យុទ្ធគុណខ្មែរជួយដល់គុណខ្មែររបស់យើងដែលកំពុងតែផុសផុលកំពុងតែល្បីល្បាញនៅក្នុងថ្នាក់ជាតិក៏ដូចជាទៅថ្នាក់អន្តរជាតិផងដែរគោលបំណងរួមគ្នាមានគោលបំណងដូចគ្នាមានឆន្ទៈដូចគ្នាក្នុងការផ្សព្វផ្សាយប៉ុន្តែរបៀបនៃការផ្សព្វផ្សាយជូនការទៅធ្វើទៅវាមិនបានពេញចិត្តទៅដល់មហាជនឬក៏មិនបានពេញចិត្តទៅដល់ការដឹកនាំគ្រប់គ្រងអញ្ចឹងទេយើងក៏បានដឹងអំពីហេតុផលដែលកើតមានមតិផ្ទុយគ្នានេះហើយនឹងកើតមានភាពចម្រូងចម្រាសនៅក្នុងបញ្ហាសតិអារម្មណ៍នេះគឺយើងក៏បានសម្របសម្រួលថាបើយើងមានឆន្ទៈដូចគ្នានិងមានគោលដៅដូចគ្នានៅក្នុងការជួយផ្សព្វផ្សាយនិងលើកកម្ពស់នៅគុណខ្មែររបស់យើងអញ្ចឹងយើងគួរតែនាំគ្នាអង្គុយចរចាគ្នាជជែកគ្នាហើយរកវិធីដើម្បីធ្វើការផ្សព្វផ្សាយយ៉ាងណាឲ្យវាមានភាពវិជ្ជមានទៅដល់មហាជនឬក៏ទៅដល់អ្នកណែហាឬក៏អ្នកគាំទ្រពេញទំហឹងទៅលើគុណខ្មែររបស់យើងអញ្ចឹងទេនៅក្នុងនេះក៏យើងបានបន្ថយកម្ដៅនៅក្នុងការបោះពាក្យសម្ដីដាក់គ្នានេះឲ្យនៅក្នុងកម្រិត0បានន័យថាយ៉ាងដូចម្ដេចអាដាមបាទគឺ
បញ្ឈប់រាល់ការបោះសម្ដីឬការផ្លែផ្កាដាក់គ្នាហើយនិងការចោទប្រកាន់គ្នាទៅហើយអង្គុយរកវិធីណាដើម្បីជំរុញការផ្សព្វផ្សាយរួមគ្នាទៅកាន់ពិភពលោកដូច្នេះការសម្របសម្រួលនេះតម្រូវឲ្យលោកដាលីដូចធ្វើយ៉ាងណាទៅបាទគាត់ជាជនបរទេសគាត់ត្រូវគោរពនៅគោលការណ៍ប្រជាធិបតេយ្យឬក៏បទបញ្ញត្តិទាំងឡាយនៅក្នុងកីឡាយើងមានអញ្ចឹងគាត់ក៏បានទទួលយកថាគាត់នឹងធ្វើការជាមួយនឹងសហព័ន្ធហើយសហព័ន្ធក៏បានស្វាគមន៍និងរីករាយក្នុងការចាប់ដៃគូនឹងធ្វើការជាមួយនឹងដាលីដុចដើម្បីធ្វើការអភិវឌ្ឍវិស័យកីឡារបស់យើងដែរពពោះគោលបំណងរបស់គាត់មកនៅនេះគឺគាត់ជួយផ្សព្វផ្សាយកីឡាគុនខ្មែររបស់យើងហើយគាត់នឹងអាចជួយលទ្ធភាពជួយក្នុងការបណ្ដុះបណ្ដាលអីថែមទៀតព្រោះគាត់បាននិយាយហើយឡើងដូចគាត់ថាគាត់ឈប់ប្រកួតគាត់ដាក់ពាក្យចូលនិវត្តន៍ទៅហើយក៏ប៉ុន្តែបើសិនជាមានឱកាសឬក៏មានកម្មវិធីធំណាមួយដែលត្រូវការគាត់ចូលរួមប្រកួតគាត់នឹងអាចចូលរួមប្រកួតបានបើសិនជាការអនុញ្ញាតការរៀបចំការផ្ដល់សិទ្ធិឲ្យគាត់នៅក្នុងការចូលរួមប្រកួតពិសេសណាមួយដែលអព័ន្ធអាចអនុញ្ញាតឲ្យគាត់ចូលជោគខាងសហព័ន្ធប្រដាល់គុណខ្មែរវិញតើគេយល់ឃើញយ៉ាងណាដែរអេដាមបាត់ចម្រើនបាទសហព័ន្ធក៏សូមស្វាគមន៍ចំពោះការដែលគាត់មានឆន្ទៈក្នុងការជួយនេះហើយត្រូវពីថាត្រៀមថាបើអាចមានឱកាសគាត់នឹងចូលរួមប្រកួតសហព័ន្ធក៏និយាយថាជាការស្វាគមន៍គាត់ដែរឲ្យតែគាត់ចូលហើយគាត់ក៏បានមានប្រសាសន៍ថាគាត់នឹងរៀបចំឲ្យមានការស្វាគមន៍ឬក៏ជាក្លឹបរៀបចំជាកន្លែងវឹកហាត់របស់គុនខ្មែរអីបន្តអីទៀតដែរអញ្ចឹងយើងឃើញថាការនិយាយគ្នាវាមានលក្ខណៈសុភាពរាបសារហើយនឹងថ្លៃថ្នូរហើយនឹងយល់គ្នាទៅវិញទៅមកហើយបានបំបត្តិចេញនៅអ្វីដែលថាការផ្សព្វផ្សាយទៅដោយចង់ល្បីក៏ប៉ុន្តែការផ្សព្វផ្សាយខ្លះវាអាចធ្វើឲ្យប៉ះពាល់ដល់អ្នកគ្រប់គ្រងគុនខ្មែររបស់យើងបាទលោកដាវលីដូចជាកីឡាករបរទេសហើយជំនាញខាងក្បាច់គុណឡាតវេរបស់ភូមាទៀតតើកីឡាកររូបនេះអាចជួយអភិវឌ្ឍក្បាច់គុណខ្មែរដោយរបៀបណាអីដល់ទី1យើងឃើញថាក្បាច់គុណវាគាត់មកពីប្រភពដែលគាត់ហៅថាគាត់ជាអ្នកហាត់ក្បាច់គុណឡាតវេដែលជាប្រភពក្បាច់គុណនៅក្នុងអាស៊ីអាគ្នេយ៍របស់យើងតែវាមានរូបភាពឬក៏មានបទដ្ឋានប្រហាក់ប្រហែលគ្នារបស់គុណខ្មែរមួយថៃឡាតវេមួយឡាវតែជាក្បាច់គុណប្រដំប្រសងគ្នានិងជាអធិពលគ្នាទៅវិញទៅមកនៅក្នុងតំបន់របស់យើងហ្នឹងគឺថាមិនជាបញ្ហាទេគឺថាអ្នកណាទៅហាត់អីក៏ហាត់ទៅបង្ហាត់អីបង្ហាត់ទៅហាត់ក្បាច់គុណណាក៏ហាត់ទៅក៏ប៉ុន្តែគាត់ថាពេលដែលចង់ជួយដល់ក្បាច់គុណខ្មែរគឺត្រូវប្រកួតក្នុងប្រកាសខ្លួនជាក្បាច់គុណខ្មែរបាទហើយបើប្រកួតជាក្បាច់គុណបុរាណរបស់ខ្មែរយើងណាគឺថាត្រូវប្រកាសខ្លួនជានេះហ្នឹងហើយគោរពបទបញ្ជាការប្រកួតគោរពបទបញ្ជាបច្ចេកទេសនិងគោរពបទដ្ឋានគតិយុត្តរបស់កីឡាទៅនេះគឺជាអ្វីមួយដែលយើងស្នើសុំឲ្យគាត់បែងចែកឲ្យច្បាស់បើគាត់មកកម្ពុជាហើយគាត់ប្រកួតគុណខ្មែរហើយគាត់ទៅផ្សាយថាគាត់ប្រម៉ូតក្បាច់គុណគេដល់ទីទៀតអាហ្នឹងក៏វាខុសឆ្គងដែរអញ្ចឹងជនបរទេសទាំងអស់មានសិទ្ធិនៅក្នុងការចូលរួមអភិវឌ្ឍនិងចូលរួមផ្សព្វផ្សាយនៅក្បាច់គុណខ្មែររបស់យើងនឹងទាំងអស់គ្នាមិនមានការបិទសិទ្ធិហាមឃ
ខ្វាត់អីនោះទេមិនមានទេបាទជាសេរីភាពនៃការផ្ដល់នៅជំរើសទៅដល់ទាំងជនជាតិខ្មែរទាំងជនជាតិបរទេសបាទបាទមានន័យកម្ពុជាមិនបានហាមដាវលីដូចឲ្យបោះបង់ចោលក្បាច់គុណភូមាទេក៏ប៉ុន្តែបើនៅក្នុងទស្សនវិស័យជួយអភិវឌ្ឍក្បាច់គុណខ្មែរត្រូវតែសម្របតាមក្បាច់គុណខ្មែរមិនចឹងបាទបាទហ្នឹងជាទស្សនៈត្រឹមត្រូវដែលជាទស្សនៈទៀនមួយថាឲ្យមានភាពប្រកបនិយមនៅក្នុងផ្នែកណាមួយដែលគាត់ចង់ផ្សព្វផ្សាយនិងចង់ជួយដល់ការជំរុញការផ្សព្វផ្សាយនិងឲ្យបានច្បាស់លាស់អញ្ចឹងគាត់ត្រូវតែច្បាស់ខ្លួនឯងហើយនឹងត្រូវតែមានប្រកបវិជ្ជាខ្លួនឯងហើយយើងទាំងអស់គ្នាក៏គាំទ្រគាត់ហើយនឹងផ្ដល់នៅសិទ្ធិទៅឲ្យគាត់នៅក្នុងការចូលរួមដែរនៅក្នុងគោលបំណងដូចគ្នាក្នុងការអភិវឌ្ឍគុណខ្មែររបស់យើងនឹងបាទកីឡាករដាវលីដូចពេលនេះគាត់មានអាជីវកម្មនៅក្នុងប្រទេសកម្ពុជាតើគាត់មានគម្រោងបដូរទីតាំងរស់នៅពីភូមាមកកម្ពុជាវិញឬយ៉ាងណាអៃដាំអាចបញ្ជាក់បានទេថាតើមានការបង្ហាញពីកីឡាកររូបនេះផ្ទាល់ទេបាទយើងខ្ញុំមិនបានជជែកសួរឬមួយក៏សួរនៅចំនួននេះទៅគាត់ទេគ្រាន់តែគាត់បានបង្ហើបដែរគាត់ថាគាត់មករស់នៅទីនេះគាត់បានធ្វើអាជីវកម្មមួយចំនួនដើម្បីចូលរួមចំណែកក្នុងការលើកកម្ពស់ជីវភាពក៏ដូចជាការរួមចំណែកក្នុងការផ្ដល់នៅការងារឲ្យកម្ពុជាយើងឆ្លាស់ដែរក្នុងការបើកហាងកាហ្វេបើកហាងអីរបស់គាត់អញ្ចឹងបាទនេះគឺជាអ្វីដែលជារឿងរបស់គាត់ទេហើយធម្មតាកាលណាជនបរទេសម្នាក់ដែលមកធ្វើអាជីវកម្មនៅស្រុកខ្មែរគឺតែងតែត្រូវមានពេលវេលាសមស្របដើម្បីរស់នៅរយៈពេលណាមួយហើយបាទអញ្ចឹងយើងសង្ឃឹមថាគាត់មានវត្តមាននៅទីនេះហើយគាត់ជាមនុស្សសាធារណៈមួយដែលកំពុងតែល្បីល្បាញអញ្ចឹងសង្ឃឹមថាគាត់អាចប្រើប្រាស់នៅមធ្យោបាយត្រូវនិងព័ត៌មានវិជ្ជមានរបស់គុណខ្មែរហ្នឹងទៅឲ្យពិភពលោកបានដឹងបានស្គាល់បានឮផងដែរបាទបាទក្នុងនាមជាអ្នកអភិរក្សនិងអភិវឌ្ឍកីឡាមួយរូបអេដាមយល់ឃើញយ៉ាងណាប្រសិនបើកីឡាករឬក៏កីឡាការិនីល្បីល្បាញមួយរូបចង់មកចូលរួមហើយបម្រើនៅផលប្រយោជន៍ប្រទេសកម្ពុជាហើយនឹងចង់បានសញ្ជាតិកម្ពុជាតើអេដាមយល់ឃើញយ៉ាងណាបាទកម្ពុជាយើងជាប្រទេសដែលមានប្រជាធិបតេយ្យហើយមានការបើកសិទ្ធិសេរីភាពនៅក្នុងការជ្រើសរើសនិងក្នុងការរស់នៅក៏ដូចជាជីវភាពក៏ដូចជាចូលសញ្ជាតិផងដែរឲ្យតែគោរពលក្ខខណ្ឌទៅតាមបទដ្ឋានគតិយុត្តជាធរមាននៅក្នុងប្រជាណាចក្រកម្ពុជាអញ្ចឹងយើងឃើញថាអ្វីដែលជាលំហនៃសេរីភាពនេះបានទុកឱកាសឲ្យជនបរទេសឬក៏អ្នកដែលមានសញ្ជាតិផ្សេងៗនៅខាងក្រៅនឹងបានចូលរួមជួយដល់ការកសាងនិងអភិវឌ្ឍប្រទេសជាតិរបស់យើងយើងឃើញហើយទីថាបាទតែងតែយកចិត្តទុកដាក់និងផ្ដល់កិត្តិយសឲ្យគេទៅតាមបទដ្ឋានទៅតាមច្បាប់ទម្លាប់ដែលមានបាទអញ្ចឹងយើងខ្ញុំក្នុងនាមជាអ្នកអភិរក្សគុណខ្មែររបស់យើងដែរមនុស្សម្នាក់ដែលខិតខំកន្លងមកដើម្បីគុណខ្មែរទោះបីជាដូចក្នុង SEA Games ដែលយើងមានភាពចម្រូងចម្រាសរវាងគុណខ្មែរនិងមួយថៃអញ្ចឹងយើងបានធ្វើការសម្រេចចិត្តដោយផ្លូវត្រូវមួយគឺយកគុណខ្មែរមកធ្វើការប្រកួតក្នុង SEA Games ហ្នឹងដោយចំហដោយមានការពេញចិត្តនឹងរួមជ្រែងពីផ្នែកដឹកនាំរបស់យើងនឹងការធ្វើឲ្យមានការគ្រប់គ្រងខ្លាំងអញ្ចឹងយើងក៏ត្រូវការជនបរទេសដើម្បីគ្រប់គ្រងដល់កីឡាអត្តសញ្ញាណជាតិយើងដែរយើងមិនមែនថាយើងរើសអើងទេប្រព័ន្ធនៅក្នុងស្មារតីអូឡាំពិកក្នុងស្មារតីកីឡាគឺគេថាកីឡាវាជាទស្សនវិជ្ជានៃជីវិតដែលមិនមានការរើសអើងមិនមានការប្រកាន់ពូជសាសន៍សាសនាអ្វីឡើយ
បាទអេដាមជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណម្ដងទៀតដល់អេដាមវត្តចម្រើនដែលបានផ្ដល់នូវកិច្ចសម្ភារដល់វិទ្យុបារាំង AFE យើងខ្ញុំនៅថ្ងៃនេះសូមបញ្ជាក់អស់លោកអ្នកស្ដាប់ថាអេដាមវត្តចម្រើនគឺជារដ្ឋលេខាធិការក្រសួងអប់រំនិងជាអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាខ្ញុំសូមអរគុណនិងជម្រាបលាអេដាមបាទអរគុណច្រើនសុផលអរគុណជម្រាបលាបាទ